សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើសម្លការីសាច់មាន់គ្រឿងផ្សំមានដូចជាសាច់មាន់កាប់រួច1គីឡូកន្លះការ៉ុតសណ្តែកគួរដំឡូងបារាំងសណ្តែកដី3ស្លាបព្រាបាយគ្រឿងបុករួច3ស្លាបព្រាបាយម្ទេសឆ្អើរ3ស្លាបព្រាបាយស្ករ4ស្លាបព្រាបាយអំបិល2ស្លាបព្រាបាយម្សៅស៊ុប3ស្លាបព្រាបាយនិងខ្ទិះដូង1កូនចានចង្កឹះកន្លះដាក់ឆ្នាំងបើកភ្លើងក្តៅល្មមហើយដាក់ប្រេងឆាចូលចំនួន2ស្លាបព្រាបាយពេលប្រេងឆាក្តៅដាក់គ្រឿងបុកហើយចូលហើយឆាឲ្យសព្វរួចហើយដាក់ម្ទេសឆ្អើរចូលហើយឆាឲ្យរាងឆ្អិនបន្តិចហើយចាំយើងដាក់សាច់ចូលឥឡូវយើងឆារាងឆ្អិនបន្តិចហើយយើងនឹងដាក់សាច់មាន់ចូលហើយឆាឲ្យសព្វរួចហើយយើងនឹងបិទគម្របរយៈពេល3នាទីឥឡូវ3នាទីរួចហើយយើងនឹងបើកគម្របហើយច្របល់ឲ្យសព្វឥឡូវយើងនឹងដាក់ស្ករអំបិលនិងម្សៅស៊ុបហើយច្របល់ឲ្យសព្វហើយយើងនឹងបិទគម្របរយៈពេល3នាទីឥឡូវ3នាទីរួចហើយយើងនឹងច្របល់សាច់ឲ្យសព្វហើយយើងត្រូវការទឹកចំនួន10កូនចានចង្កឹះដាក់ចូលទៅក្នុងឆ្នាំងហើយយើងនឹងបិទគម្របពេលដែលសាច់មាន់ផុយយើងចាប់ផ្ដើមដាក់បន្លែចូលឥឡូវយើងនឹងដាក់ដំឡូងបារាំងនិងការ៉ុតចូលទៅក្នុងឆ្នាំងឥឡូវយើងនឹងបិទគម្របហើយពេលដែលទឹកសម្លពុះយើងនឹងដាក់សណ្តែកគួរខ្ទិះដូងនិងសណ្តែកដីចូលទៅក្នុងឆ្នាំងហើយបិទគម្របម្ដងទៀតពេលដែលទឹកសម្លពុះគឺសម្លការីឆ្អិនហើយឥឡូវចាប់ផ្ដើមញ៉ាំខ្ញុំនឹងដាក់នំបញ្ចុក
ហើយល្បាយគឺខ្ញុំមានដូចជាត្រយូងចេកសណ្តែកគួរនិងត្រកួនស្រស់ហើយនិងម្ទេសឥឡូវសម្លការីសាច់មាន់នំបញ្ចុកធ្វើរួចហើយកុំភ្លេចសាកធ្វើញ៉ាំណាអរគុណសម្រាប់ការមើលសូមចុចអក្សរ like និង subscribe ដើម្បីមើលវីដេអូផ្សេងៗទៀតហើយអក្សរ like និង subscribe នៅខាងក្រោមវីដេអូអរគុណ